បងប្អូនទាំងអស់គ្នាថ្ងៃនេះវិលមកជួបអ្នកគ្រូសាជាថ្មីតកតងនឹងវិញ្ញាសាដើម្បីត្រៀមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅថ្ងៃខាងមុខនេះចាអ្នកគ្រូថ្ងៃនេះរៀនប្លែកបន្តិចដោយអ្នកគ្រូលើកជាវិញ្ញាសាយកមកជាមានលក្ខណៈទម្រង់ជាតេស្តភាសាដោយមានអត្ថបទនិងមានសំណួរដោយមានសេចក្តីណែនាំនៅឆ្នាំនេះគឺមានការប្រឡងដោយមានបញ្ចូលនៅតេស្តភាសាដូចនេះអ្នកគ្រូក៏នឹកឃើញយកនឹងធ្វើវិញ្ញាសាបែបនេះដើម្បីធ្វើជាវីដេអូដើម្បីឲ្យបងប្អូនបានយល់នឹងពីទម្រង់នៃការរៀនធ្វើវិញ្ញាសាបែបនេះតាមពិតវិញ្ញាសាបែបនេះធ្លាប់ចេញជាច្រើនហើយកាលពីជំនាន់មុនគឺមានសំណួរហើយមានអត្ថបទដាក់ជាអត្ថបទហើយដាក់ជាសំណួរហើយមានសួរនៅក្នុងហ្នឹងគឺមានវេយ្យាករណ៍មានន័យតែក្រោយមកក៏បានលុបបំបាត់ទៅគឺចេញតែតែសេចក្តីតែឥឡូវយើងវិលមកទម្រង់ដើមវិញហើយអញ្ចឹងដើម្បីកុំឲ្យយឺតតោះឥឡូវយើងបន្តទៅវិញ្ញាសារបស់យើងចាអញ្ចឹងយើងចូលមកក្នុងអត្ថបទគឺអត្ថបទដកស្រង់នៅក្នុងរឿងតកែចិត្តចោលចាយើងដកស្រង់ជាវគ្គខ្លីបន្តិចទេដើម្បីយើងយកមកចោទជាសំណួរនិងធ្វើជាតែសំណួរដើម្បីឲ្យបងប្អូនទាំងអស់គ្នាឆ្លើយចាអត្ថបទដកស្រង់តួអង្គហំថៅកែខ្ញុំបាទត្រូវការ 10000 ណាស់ប្រពន្ធខ្ញុំឈឺកូនត្រូវចូលរៀនអនុវិទ្យាល័យម្ដាយខ្ញុំធ្វើបុណ្យបន្តិចបន្តួចនឹងគេឲ្យតែបាន10000មកខ្ញុំយកទៅឲ្យប្រពន្ធកូនម្ដាយសប្បាយខ្ញុំយ៉ាងណាយ៉ាងនោះចុះខ្ញុំឥតគិតទេខ្ញុំសូមលើកដៃសំពះថៅកែម្ដងបើមិនអាណិតខ្ញុំអាណិតប្រពន្ធកូនម្ដាយខ្ញុំចុះគុំតែមានវងត្រកូលខ្ញុំមិនត្រូវការ 10000ធ្វើអីទេថៅកែតបវិញថាឃើញទេអានេះមានត្រង់នឹងឯងឯណាវាធ្វើការឲ្យឯងមិនមែនដោយស្រឡាញ់ឯងទេតែវាធ្វើការឲ្យឯងដើម្បីសម្រេចប្រយោជន៍វាឯនោះឯងមិនទាំងអាណិតអញផងចុះឲ្យអញអាណិតឯងមិនដេចបានហំតបហំនឹងកពុលមកដែរតបវិញឥឡូវឈប់និយាយពីអាណិតខ្ញុំចុះនិយាយពីពាក្យដែលលោកថៅកែបានសន្យានឹងខ្ញុំថៅកែបានថាអាហំឯងមើលស្រឿឡានអាហុងលីឲ្យចំឆ្អឹងជំនីអញឲ្យឯង10000រៀលខ្ញុំបានបញ្ជាក់ថៅកែ2 3ដងថៅកែថាឲ្យ10000រៀលឲ្យតែខ្ញុំធ្វើបានថៅកែអញមិនដឹងអញមិនដែលនិយាយដូចនេះទេអាឯងចង់ទៅប្តឹងទៅអាឯងនិយាយឲ្យបែកមេឃក៏គ្មានលោកណាជឿឯងដែរនាម៉ឺនគេជឿអញអាសំអុយហំតបវិញថៅកែមិនខ្លាចឆ្កែតល់ច្រកទេឬលេងបញ្ឆេះប្តឹងតិចខ្ញុំប្តឹងមែនខ្ញុំមានសាក្សីខ្ញុំណាព្រោះកាលថៅកែនិយាយគឺថៅកែនិយាយនៅចំពោះមុខអាដែងអស់នោះអាសុកអាមានអាគង់អាត្រីសិតតែបានឮពួកអានោះវាទាំងបានធាត់ខ្ញុំកុំឲ្យខ្ញុំធ្វើផងចាអញ្ចឹងគឺអត្ថបទដកស្រង់ប៉ុណ្ណឹងគឺចំណុចចុចនេះបានន័យថានៅមានទៀតប៉ុន្តែយើងលើកយកតែប៉ុណ្ណឹងយកមកទេហើយសួរសំណួរដើម្បីឆ្លើយអញ្ចឹងអ្នកគ្រូអត់បានដាក់ជាសំណួរទេដើម្បីកុំឲ្យវីដេអូយើងវែងអញ្ចឹងយើងដាក់ជាសំណួរនិងជាចម្លើយតែម្ដងចាតើអត្ថបទនេះដកស្រង់ចេញពីរឿងអ្វីជាប្រភេទអក្សរសិល្ប៍អ្វីចាអញ្ចឹងសំណួរគឺយើងឃើញហើយថាអត្ថបទហ្នឹងគេសួរថាដកស្រង់ចេញពីរឿងអីហើយជាប្រភេទអក្សរសិល្ប៍អីចាអញ្ចឹងយើងមើលមាន4ចម្លើយដើម្បីឲ្យយើងជ្រើសរើសរឿងតកែចិត្តចោលជាប្រភេទអត្ថបទល្ខោនរឿងតកែចិត្តចោលជាប្រភេទអក្សរសិល្ប៍ទំនើបបែបល្ខោននិយាយរឿងតកែចិត្តចោលជាប្រភេទអក្សរសិល្ប៍ប្រជាប្រិយនិងរឿងតកែចិត្តចោលជាប្រភេទអក្សរសិល្ប៍ទំនើបបែបល្ខោនភាសាអញ្ចឹងអូនទស្សន៍ទាយមើលតែចម្លើយណាមួយត្រឹមត្រូវចាអញ្ចឹងគឺយើងឆ្លើយទាំងអស់គ្នាឥឡូវយើងមើលចម្លើយទាំងអស់គ្នាចម្លើយមួយណាត្រឹមត្រូវចាគឺចម្លើយខគឺជាចម្លើយត្រឹមត្រូវរឿងតកែចិត្តចោលជាប្រភេទអក្សរសិល្ប៍ទំនើបបែបល្ខោននិយាយចាអញ្ចឹងយើងចូលមកដល់សំណួរទី2តើអត្ថបទអក្សរសិល្ប៍ខាងលើអ្នកនិពន្ធឈ្មោះអ្វីត
តែងនិពន្ធនៅឆ្នាំណាចាអញ្ចឹងអ្នកនិពន្ធឈ្មោះអីហៅតាក់តែងនៅឆ្នាំណាអញ្ចឹងគឺពៅយូលេងលោកពៅយូលេងនិងលោកអ៊ុំឈឿនឆ្នាំ1956លោកពៅយូលេងនិងលោកអ៊ុំឈឿន1957លោកពៅយូលេងនិងអ៊ុំឈឿន1958និងពៅយូលេងនិងអ៊ុំឈឿន1959ចាអញ្ចឹងតើចម្លើយណាមួយត្រឹមត្រូវកខកខចាអញ្ចឹងអូនទស្សន៍ទាយមើលតើជាចម្លើយណាត្រឹមត្រូវតោះឥឡូវយើងមកទៀងទាត់ទាំងអស់គ្នាតើចម្លើយណាមួយត្រឹមត្រូវចាគឺចម្លើយកជាចម្លើយត្រឹមត្រូវចាអរគុណអញ្ចឹងយើងបន្តទៅទៀតគឺសំណួរទី3តើអត្ថបទល្ខោនខុសពីអត្ថបទប្រឡោមលោកដូចម្ដេចចាអញ្ចឹងអត្ថបទល្ខោនជាអត្ថបទមានឆាករីឯប្រឡោមលោកជាអត្ថបទប្រឡោមចិត្តមនុស្សគ្មានឆាកចាទីខអត្ថបទល្ខោនជាអត្ថបទមានឈុតរីឯអត្ថបទប្រឡោមលោកជាអត្ថបទប្រឡោមចិត្តមនុស្សគ្មានឈុតកអត្ថបទល្ខោនជាអត្ថបទគ្មានឆាករីឯប្រឡោមលោកជាអត្ថបទប្រឡោមចិត្តមនុស្សមានឆាកខអត្ថបទល្ខោនជាអត្ថបទដែលមានឆាកនិងឈុតរីឯប្រឡោមលោកជាអត្ថបទប្រឡោមចិត្តមនុស្សតាមការប្រឌិតរបស់អ្នកនិពន្ធគ្មានឈុតនិងឆាកចាអញ្ចឹងគឺមាន4ចម្លើយតែចម្លើយណាជាចម្លើយត្រឹមត្រូវតោះឥឡូវយើងមើលទាំងអស់គ្នាជាចម្លើយណាត្រឹមត្រូវចាអញ្ចឹងយើងមកផ្ទៀងផ្ទាត់ចម្លើយទាំងអស់គ្នាតើចម្លើយណាត្រឹមត្រូវចាគឺចម្លើយខជាចម្លើយត្រឹមត្រូវអញ្ចឹងអ្នកគ្រូដាក់ហ្នឹងយើងឃើញថាមានការបន្លំមានឈុតមានឆាកអញ្ចឹងតាមពិតអត្ថបទល្ខោនគឺមានទាំងឈុតមានទាំងឆាកហើយបន្លំលោកអត់មានឈុតឆាកអីទេចាបន្តមកទៀតឈុតនិងឆាកខុសគ្នាដូចម្ដេចចាអញ្ចឹងឈុតគឺជាវគ្គតូចនៃការសម្ដែងល្ខោនក្នុងឆាករបស់ល្ខោនរីឯឆាកជាវគ្គធំនៃការសម្ដែងល្ខោនឈុតជាវគ្គតូចនៃការសម្ដែងល្ខោនរីឯឆាកជាវគ្គធំនៃការសម្ដែងល្ខោនឈុតជាវគ្គតូចនៃការសម្ដែងល្ខោនរីឯឆាកជាវគ្គតូចនៃការសម្ដែងល្ខោនឈុតជាវគ្គធំនៃការសម្ដែងល្ខោនរីឯឆាកជាវគ្គតូចនៃការសម្ដែងល្ខោនក្នុងឈុតរបស់ល្ខោនចាអញ្ចឹងគឺមាន4ចម្លើយតើចម្លើយណាមួយជាចម្លើយត្រឹមត្រូវតើឥឡូវយើងទស្សន៍ទាយទាំងអស់គ្នាយើងមើលទាំងអស់គ្នាមិនមែនជាការទស្សន៍ទាយគឺយើងមើលឲ្យជាក់លាក់តើចម្លើយណាជាចម្លើយត្រឹមត្រូវតោះឥឡូវយើងផ្ទៀងផ្ទាត់ទាំងអស់គ្នាចម្លើយខគឺជាចម្លើយត្រឹមត្រូវឈុតគឺជាវគ្គធំនៃការសម្ដែងល្ខោនរីឯឆាកជាវគ្គតូចនៃការសម្ដែងល្ខោនក្នុងឈុតរបស់ល្ខោនចាអញ្ចឹងយើងបន្តទៅទៀតគេឲ្យយើងបង្ហាញពីគុណសម្បត្តិនិងគុណវិបត្តិរបស់ពូហំនិងថៅកែនឹងថៅកែណាគឺថៅកែចិត្តចោលនឹងឯងគឺថៅកែរបស់ពូហំនឹងឯងអញ្ចឹងគឺអានឹងគេហៅវិភាគតួអង្គឯងកាលណារកគុណសម្បត្តិនិងគុណវិបត្តិគេហៅថាវិភាគតួអង្គហំគុណសម្បត្តិជាមនុស្សម៉ឺងម៉ាត់គោរពសច្ចធម៌ចាអញ្ចឹងគឺហំគឺពិតតែគាត់ក្រគាត់គឺជាមនុស្សម៉ឺងម៉ាត់ហើយគាត់គោរពសច្ចធម៌ណានិយាយថាម៉េចគាត់ថាអញ្ចឹងគឺគាត់ធ្វើអញ្ចឹងហើយស្រឡាញ់គ្រួសារប្រពន្ធកូនម្ដាយចាអញ្ចឹងគាត់គឺជាមនុស្សមានទំនួលខុសត្រូវខ្ពស់គាត់ស្រឡាញ់ប្រពន្ធគាត់ចង់បានលុយយកទៅព្យាបាលជំងឺប្រពន្ធគាត់ស្រឡាញ់កូនទំនួលខុសត្រូវចំពោះកូនចង់ឲ្យកូនរៀនសូត្រមានចំណេះដឹងនិងជាកូនកតញ្ញូចំពោះម្ដាយគាត់ចង់បានលុយទៅឲ្យម្ដាយគាត់បានធ្វើបុណ្យគាត់សប្បាយចិត្តនឹងគេដោយពាក្យសម្ដីគាត់និយាយមិញអញ្ចឹងថាបើសិនជាគាត់គ្មានវងត្រកូលគាត់មិនយកលុយ10000នឹងធ្វើអីទេមកពីគាត់មានប្រពន្ធមានកូនមានម្ដាយហ្នឹងគាត់ចង់បានលុយ10000ហ្នឹងដើម្បីឲ្យប្រពន្ធកូនម្ដាយគាត់សប្បាយចិត្តចាអញ្ចឹងយើងបន្តទៅទៀតមានទំនួលខុសត្រូវលើគ្រួសារចាអញ្ចឹងពូហំគាត់ជាមនុស្សដែលមានទំនួលខុសត្រូវនៅលើគ្រួសារគាត់គឺជាមេគ្រួសារដែលមានទំនួលខុសត្រូវតទៀតស្រឡាញ់យុត្តិធម៌ចាអញ្ចឹងគឺពូហំគាត់ស្រឡាញ់យុត្តិធម៌គាត់ចង់បានយុត្តិធម៌ចុងក្រោយរបស់គាត់គឺគាត់ចង់បានយុត្តិធម៌ដែរតទៀតមិនខ្លាចការគំរាមកំហែងចាចូលអត់ខ្លាចការគំរាមកំហែងរបស់ដែងថៅកែទេគឺគាត់សុខចិត្តចូលគុកគាត់បកស្រាយសេចក្តីពិតឲ្យផ្ទុះឡើងគុណវិបត្តិរបស់ពូហំ
ហ៊ានប្រព្រឹត្តអំពើទុច្ចរិតព្រោះជីវភាពផ្ទាល់ខ្លួនគាត់ហ៊ានសម្លាប់មនុស្សគាត់ហ៊ានប្រព្រឹត្តអំពើទុច្ចរិតព្រោះតែគ្រួសារខ្លួនឯងចុះបើសិនជាអ្នកស្លាប់នឹងជាគ្រួសារគាត់តើគាត់យល់ថាម៉េចដែរអញ្ចឹងគាត់ចិត្តធ្វើអ្វីគ្រប់យ៉ាងគឺដើម្បីគ្រួសារគាត់បានសុបាយរីករាយតែសុខចិត្តឲ្យគ្រួសារអ្នកដទៃហ្នឹងមានទុក្ខគ្រួសារអ្នកដទៃស្លាប់ឈឺចាប់គឺគាត់អត់គិតអីទាំងអស់គឺឲ្យតែគ្រួសារគាត់បានសុបាយរីករាយជាមនុស្សយកប្រាក់ជាធំចាអញ្ចឹងគាត់គិតលុយជាធំគាត់អត់មានគិតពីសុខទុក្ខអ្នកដទៃទេធ្វើម៉េចក៏បានដែរឲ្យតែគាត់បានលុយបង្កទុក្ខលំបាកដល់គ្រួសារចាអញ្ចឹងនៅពេលដែលអត់បានដូចបំណងគឺបង្កទុក្ខលំបាកអាប់អោនកិត្តិយសដល់គ្រួសាររបស់គាត់ទៅវិញអញ្ចឹងយើងចូលដល់ថៅកែតើគាត់មានគុណសម្បត្តិអត់ចាគុណសម្បត្តិរបស់ថៅកែមានគឺគាត់ផ្ដល់ការងារឲ្យផានិតធ្វើមិនតែផានិតទេគឺក្រុមកម្មករទាំងអស់សុខមានគង្ទ្រីពុហមអីហ្នឹងគឺសុទ្ធតែថៅកែជាអ្នកផ្ដល់ការងារឲ្យធ្វើជួយសាងសង់សាលារៀនទិញឆ្នោតវត្ថុជួយសហគមន៍សង់សាលាបាលីចាហ្នឹងជាតាមប្រតិសម្ដីរបស់គាត់ដែលគាត់បាននិយាយប្រាប់ពុហមតទៅទៀតផ្ដល់លុយកាក់ខ្លះៗដល់គ្រួសារពុហមចាអញ្ចឹងគាត់ក៏បានផ្ដល់លុយកាក់ខ្លះៗដល់គ្រួសារហមដែរមុននឹងមានរឿងហ្នឹងដល់ពេលគុណវិបត្តិរបស់គាត់ជាមនុស្សចិត្តចោលថៅកែចិត្តចោលចាជាមនុស្សចិត្តជាចោលក្នុងនាមជាថៅកែអត់គោរពពាក្យសន្យាទេសន្យាថាឲ្យលុយគេ10000រៀលឲ្យគេ300រៀលឲ្យ500រៀលណាគេសុខចិត្តអញ្ចឹងគឺគាត់កេងប្រវ័ញ្ចគេមានគំនិតទុតិដ្ឋិនិយមឈ្នានេះអ្នករកស៊ីដូចគ្នាចាគាត់មានគំនិតទុតិដ្ឋិនិយមការរកស៊ីគាត់អត់ប្រជែងដោយដែលការរកស៊ីគឺវាថាអ្នករកស៊ីដូចគ្នាគាត់អត់ប្រជែងពីសេវាកម្មគាត់អត់ធ្វើឲ្យការដែលសេវាកម្មគាត់កាន់តែល្អជាងមុនទេគាត់បែរទៅជាឈ្នានេះគេបើកឡានបុកឡានរបស់អង្គបាងហុងលីដើម្បីធ្វើឲ្យគេគ្រោះថ្នាក់ទៅគេឈប់ជិះឡានគាត់អញ្ចឹងបានន័យថាគាត់គឺបើកក្រុមហ៊ុនដឹកអ្នកដំណើរដូចគ្នាដល់ពេលអញ្ចឹងគឺគាត់រកស៊ីចាញ់អង្គប៉ាងហុងលីសម្បូរភ្ញៀវជិះឡានក្រុមហ៊ុនគាត់ច្រើនជាងអញ្ចឹងគាត់ឲ្យពូហំនឹងបើកឡានបុកឡានរបស់អង្គប៉ាងហុងលីមិនមែនឡានអង្គប៉ាងហុងលីជិះទេគឺឡានដែលភ្ញៀវជិះនៅក្នុងក្រុមហ៊ុនអង្គប៉ាងហុងលីនឹងអញ្ចឹងពេលដែលមានគ្រោះថ្នាក់ទៅធ្វើឲ្យភ្ញៀវនឹងរៀងចាលលែងហ៊ានជិះឡានរបស់ក្រុមហ៊ុនរបស់ដែលហុងលីអង្គប៉ាងហុងលីមកជិះឡានក្រុមហ៊ុនគាត់វិញអញ្ចឹងការប្រកួតប្រជែងរបស់គាត់គឺមិនមែនប្រកួតប្រជែងដោយភាពសុចរិតទេគឺការប្រកួតប្រជែងដោយទុតិដ្ឋិនិយមគឺគំនិតអាក្រក់តែម្ដងឈ្នានេះអ្នកដទៃចាអត់មានថាអត់ប្រើសេវាកម្មឲ្យឡានគាត់នឹងកាន់តែស្អាតជាងមុនដែលអ្នកបើកបរនឹងមានសុខភាពជាងមុនហើយនៅក្នុងឡាននឹងធ្វើឲ្យមានផាសុកភាពមានអនាម័យល្អបុគ្គលិករស់រាយរាក់ទាក់ទៅធ្វើឲ្យអ្នកដំណើរនឹងពេញចិត្តមកជិះឡានគាត់អីគឺគាត់អត់គិតអញ្ចឹងទេបែរជាគិតឈ្នានេះយកឡានទៅបុកឡានរបស់អង្គប៉ាងហុងលីទៅវិញចានឹងហើយគេហៅថាគំនិតទុតិដ្ឋិនិយមតើទៅជាមនុស្សយកលុយជាធំចាអញ្ចឹងគឺយកលុយជាធំពេលដែលគេធ្វើបានមកអត់ព្រមឲ្យលុយប្រកាន់សច្ចភាពទេបែរទៅជាកេងប្រវ័ញ្ចយកលុយរបស់កម្មករទៅវិញអត់គោរពពាក្យសន្យាកេងប្រវ័ញ្ចញើសឈាមកម្មករចាដូចអ្នកនិយាយមិញអញ្ចឹងជាមនុស្សមិនគោរពពាក្យសច្ចៈគ្មានសតិសម្បញ្ញៈអញ្ចឹងមនុស្សយើងគេចាត់ទុកថាជាមនុស្សគឺបានន័យថាមានសតិសម្បញ្ញៈឯងតែបើសិនជាអត់សតិសម្បញ្ញៈគឺមនុស្សយើងនឹងគឺអន់ជាងសត្វទៀតចាអញ្ចឹងសត្វវាធ្វើអីតាមសភាវគតិរបស់វាធ្វើដដែលចំណែកមនុស្សយើងគឺមានសតិសម្បញ្ញៈចេះគិតពិចារណាដល់ពេលគាត់អត់ចេះគិតពិចារណាថាត្រូវធ្វើម៉េចដើម្បីឲ្យក្រុមហ៊ុនរបស់គាត់រីកចម្រើនគាត់ត្រូវធ្វើម៉េចដើម្បីឲ្យកម្មករនឹងឯងរស់នៅមានសេចក្តីសុខអីអត់ទេគាត់បែរទៅជាសន្យាឲ្យគេ10000រៀលឲ្យបានតែ300រៀលឬក៏500រៀលទេនៅពេលដែលគេបន្ទុះសារាយខ្លាំងចាមិនប្រកាន់សច្ចធម៌ចាអញ្ចឹងកន្លែងហ្នឹងដដែលទេអញ្ចឹងសំណួរមួយទៀតដូចម្ដេចហៅថាស្រៈតើបញ្ចែកស្រៈចែកជាងជាប្រមាណអ្វីខ្លះចាអញ្ចឹងគឺយើងមើលចម្លើយតែម្ដងដូច្នេះហៅថាស្រៈដែលហៅថាស្រៈគឺជាសូរសំឡេងដែលកើតឡើងពីដំណើរខ្យល់តាមបំពង់សំឡេងបន្លឺឡើងដោយគ្មានទំនប់ប្រកបដោយភាពច្បាស់លាស់ចាហ្នឹងគឺគេហៅថាស្រៈចែកចេញជា
បញ្ចែកស្រៈចែកចេញជាប្រមាណគឺចែកចេញជា3គឺមានបញ្ចែកអចាគឺកាលណាស្រៈវានៅជាមួយព្យញ្ជនៈពួកអគឺជាស្រៈអកាលណាវានៅជាមួយព្យញ្ជនៈពួកអវាដើរតួជាស្រៈអហើយនឹងបញ្ចែកវែងខ្លីចាអញ្ចឹងមានអាអញ្ចឹងទៅហើយនឹងមានបញ្ចែកទល់ផ្សំចាស្រៈទល់និងស្រៈផ្សំដែរអញ្ចឹងយើងចូលទៅដល់វគ្គពិសេសគឺតែងសេចក្តីអ្នកលើកយកមតិមួយលើកឡើងថាការចេះស្គាល់និងកែប្រែកំហុសរបស់ខ្លួនធ្វើឲ្យមនុស្សមានតម្លៃនៅក្នុងសង្គមចាអញ្ចឹងគឺកាលណាយើងដឹងពីកំហុសស្គាល់គឺយើងចេះកែប្រែគឺយើងមានតម្លៃក្នុងសង្គមលើកឧទាហរណ៍ក្នុងរឿងតកែចិត្តចោលឲ្យបានក្បោះក្បាយហ្នឹងជាប្រភេទប្រធានបទលើកតែនៅក្នុងរឿងតកែចិត្តចោលមួយទេអត់មានលើកយករឿងផ្សេងមកយកមកនិយាយទេតោះឥឡូវយើងទៅមើលអ្នកគ្នាតើរបៀបយើងធ្វើមិននេះគ្រាន់តែជាគម្រោងទេមិនមែនជាសេចក្តីអធិប្បាយទេអូនអាចយកទៅពរិះនៃសេចក្តីដោយខ្លួនឯងពីព្រោះអីកាលណាយើងដាក់សេចក្តីអធិប្បាយតែម្ដងវាហាក់បីដូចជាមានមហូបដាក់ឲ្យអូនញ៉ាំតែម្ដងគឺបញ្ចុកទៀតអញ្ចឹងអ្នកមានមហូបដែរប៉ុន្តែមហូបនឹងនៅឆៅឲ្យអូនយកទៅច្នៃធ្វើតាមអ្វីដែលអូនចូលចិត្តឲ្យឆ្ងាញ់ទៅតាមមាត់របស់អូននិងតម្រូវការរបស់គ្រូនិងតម្រូវការដែលគេចង់បានចាអញ្ចឹងគឺយើងចេះធ្វើចេះច្នៃម្ហូបដោយខ្លួនឯងហើយយកមកញ៉ាំដោយខ្លួនឯងអត់មានចាំបាច់មានម្ហូបហើយឲ្យគ្រូបញ្ចុកទៀតទេចាអញ្ចឹងនេះគឺជាគម្រោងអត្ថាធិប្បាយតែអញ្ចឹងយើងបានដឹងហើយថាធាតុសំខាន់នៅក្នុងតែសេចក្តីគឺមាន3សំខាន់គឺមានសេចក្តីផ្ដើមតួសេចក្តីនិងសេចក្តីបញ្ចប់ហើយមុននឹងយើងចាប់ផ្ដើមធ្វើសេចក្តីផ្ដើមអូនត្រូវអានប្រធានឲ្យបាន2 ទៅ 3 ដងជាមុនសិនមិនមែនអានប្រធានតែម្ដងហើយធ្វើទេតើយើងអានប្រធាន2 ទៅ 3 ដងគឺអានដើម្បីអ្វីគឺយើងត្រូវអានទី1ដើម្បីស្គាល់ន័យរបស់ប្រធានដឹងន័យរបស់ប្រធានឲ្យបានច្បាស់អានទី2អូនត្រូវរកពាក្យគន្លឹះដើម្បីយកមកពន្យល់ឲ្យចំន័យរបស់ប្រធានអញ្ចឹងដោយអ្នកគ្រូតែងតែនិយាយថាពាក្យគន្លឹះតែយើងយកមកពន្យល់នេះឬក៏អាចនិយាយបានថាពាក្យពិបាកមិនមែនជាអត្ថន័យដែលយើងបើកពីក្នុងវចនានុក្រមមកទេគឺជាអត្ថន័យដែលយើងមើលទៅឲ្យចំន័យសេចក្តីរបស់ប្រធានដែលគេចង់បានចាអញ្ចឹងគឺយើងមើលដូចជាការចេះស្គាល់និងកែប្រែកំហុសរបស់ខ្លួនធ្វើឲ្យមនុស្សមានតម្លៃនៅក្នុងសង្គមតើដែលប្រធាននេះអូនត្រូវបញ្យល់ពាក្យអីគេអូនត្រូវយកពាក្យអីដែលជាពាក្យគន្លឹះចាអញ្ចឹងអូនមើលហើយអូនសាកគិតទៅអ្នកគ្រូអត់ទាន់ប្រាប់ទេប្រធានមុនអ្នកគ្រូប្រាប់តែប្រធាននេះគឺអ្នកអត់ទាន់ប្រាប់ទេអ្នកឲ្យអូនមើលហើយអូនសាកគិតមើលតើយើងបញ្យល់ពាក្យអីដើម្បីឲ្យវាចំនៃសេចក្តីរបស់ប្រធាននៅក្នុងការបកស្រាយអញ្ចឹងតោះឥឡូវយើងបន្តទៅទៀតចូលដល់សេចក្តីផ្ដើមអញ្ចឹងសេចក្តីផ្ដើមអ្នកគ្រូដាក់និយាយតាក់ទងនឹងប្រធានបទមនុស្សម្នាក់គ្មានអ្នកណាដែលមិនធ្លាប់មានកំហុសទេចាអញ្ចឹងសូម្បីតែពុទ្ធក៏មានកំហុសដែរអញ្ចឹងអ្នកណាកើតមកក៏មានកំហុសដែរមិនដែលមានអ្នកណាកើតមកអត់ដែលមានកំហុសសោះនោះទេគ្រាន់តែតិចនិងច្រើនតូចនិងធំទៅតាមការប្រព្រឹត្តរបស់គេរៀងខ្លួនសំខាន់ក្រោយពីដឹងខ្លួនខុសចេះកែប្រែនោះទើបមានឈ្មោះថាជាមនុស្សមានតម្លៃចាសំខាន់គឺយើងដឹងខ្លួនខុសហើយយើងចេះកែប្រែកំហុសរបស់ខ្លួនទៅអ្នកខ្លះដឹងតែខុសហើយគឺទៅចេះអត់ចេះកែប្រែទៀតអញ្ចឹងមនុស្សហ្នឹងគឺគេចាត់ទុកថាមនុស្សបាបសង្គមឯងតែបើមនុស្សដែលដឹងខ្លួនថាខុសហើយចេះកែប្រែគឺចាត់ទុកជាមនុស្សមានតម្លៃចប់ពីលំនាំបញ្ហាអញ្ចឹងអ្វីដែលអ្នកគ្រូនិយាយមិញគឺសេចក្តីផ្ដើមប៉ុន្តែស្ថិតនៅក្នុងលំនាំបញ្ហាអញ្ចឹងធាតុសំខាន់នៅក្នុងសេចក្តីផ្ដើមមាន3គឺមានលំនាំមានចំណូលនិងមានចំណោទចំណូលបញ្ហាគឺជាការលើកប្រធានយកមកបង្ហាញចាអញ្ចឹងការលើកប្រធានយកមកបង្ហាញការដែលចំណូលមកពាក្យថាចូលអញ្ចឹងចូលអីគឺចូលក្នុងប្រធានយកប្រធានយកមកដាក់ដើម្បីរកវិធីដោះស្រាយចាអញ្ចឹងអាស្រ័យហេតុនេះហើយទើបមានមតិមួយលើកឡើងថាការចេះ
លើកឡើងថាចេះស្គាល់និងកែប្រែកំហុសរបស់ខ្លួនធ្វើឲ្យមនុស្សមានតម្លៃក្នុងសង្គមចាអញ្ចឹងយើងយកប្រធានយកមកដាក់នៅក្នុងសញ្ញាអភ័ន្តរៈចេះស្គាល់និងកែប្រែកំហុសរបស់ខ្លួនធ្វើឲ្យមនុស្សមានតម្លៃក្នុងសង្គមចាអញ្ចឹងអានេះគឺយើងចោទសួរតាមបែបប្រធានពន្យល់តើការចេះស្គាល់និងកែប្រែកំហុសខ្លួនដោយម្ដេចខ្លះទើបធ្វើឲ្យមនុស្សមានតម្លៃក្នុងសង្គមចាយើងចោទសួរតាមបែបប្រធានពន្យល់យើងយកប្រធានមកចោទសួរតែម្ដងប៉ុន្តែអ្នកខ្លះគឺដាក់សួរថាតើប្រធានខាងលើមានអត្ថន័យយ៉ាងដូចម្ដេចចាអញ្ចឹងក៏យើងអាចសួរបានដែរតែបើសិនជាយើងសួរឲ្យវាត្រូវតែម្ដងគឺយើងសួរការលើកយកប្រធានហើយយើងចោទសួរតែម្ដងដូចជាការតើការចេះស្គាល់និងកែប្រែកំហុសខ្លួនដោយម្ដេចខ្លះទើបធ្វើឲ្យមនុស្សមានតម្លៃក្នុងសង្គមអញ្ចឹងយើងចប់សេចក្តីផ្ដើមហើយគឺយើងចូលដល់តួសេចក្តីដោយអ្នកគ្រូបានបង្ហាញជារឿយៗអញ្ចឹងចាប់ផ្ដើមដំបូងគឺយើងចូលទៅដល់ឃ្លាភ្ជាប់សេចក្តីគឺដើម្បីភ្ជាប់ពីសេចក្តីផ្ដើមទៅតួសេចក្តីចាយើងអត់មានចូលភ្លាមបកស្រាយភ្លាមទេគឺយើងចូលដល់ឃ្លាភ្ជាប់សេចក្តីអញ្ចឹងឃ្លាភ្ជាប់សេចក្តីដដែលទេគឺដើម្បីជាទុនក្នុងការបកស្រាយមតិខាងលើឲ្យបានក្បោះក្បាយយើងគប្បីយល់ន័យនៃពាក្យគន្លឹះខ្លះជាមុនសិនចាអញ្ចឹងពាក្យគន្លឹះបានន័យថាគឺជាកូនសោដែលឆ្កឹះមេសោដើម្បីឲ្យវាលបើកឡើងអញ្ចឹងពាក្យគន្លឹះបានន័យថាគឺជាពាក្យដើម្បីបង្ហាញពីអត្ថន័យធំរបស់ប្រធាននោះអញ្ចឹងដូចអ្នកគ្រូឲ្យរមិញអញ្ចឹងថាតើប្រធាននឹងអូនរកឃើញពាក្យកន្លឹះហើយនៅពាក្យកន្លឹះគឺជាអ្វីអញ្ចឹងអីទៅជាពាក្យកន្លឹះដែលអូនត្រូវយកមកបញ្យល់ចាអញ្ចឹងឥឡូវអូនមើលទាំងអស់គ្នាអ្នកបញ្យល់ពាក្យអីខ្លះអ្នកបញ្យល់ថាចេះស្គាល់កំហុសមានន័យថាចេះដឹងយល់ឃើញរាល់អ្វីដែលខ្លួនបានធ្វើខុសចាអញ្ចឹងគឺស្គាល់កំហុសបានន័យថាដឹងចេះដឹងនិងមើលឃើញអ្វីដែលខ្លួនឯងបានធ្វើខុសចាអញ្ចឹងពេលដែលខ្លួនឯងធ្វើខុសគឺដឹងឧបមាថាអូនទៅរៀនតែងតែយឺតដោយសារតែម៉ោង6:40អីបានអូនងើបអញ្ចឹងរំលប់មុខទំហំទាំងដោះថ្មិញទំហំនឹងស្លៀកពាក់ហើយអញ្ចឹងយឺតមកអញ្ចឹងអូនដឹងកំហុសថាអញទៅរៀនយឺតអ្នកគ្រូរករឿងរហូតលោកគ្រូរករឿងរហូតអញ្ចឹងឬក៏លោកគ្រូអ្នកគ្រូវិន័យរហូតអញ្ចឹងដើម្បីដែលកុំឲ្យរៀនយឺតអញ្ចឹងឯងត្រូវដាក់ម៉ោងរូម៉ោង5កន្លះឬក៏ម៉ោង6ទៅដើម្បីងើបហើយរៀបចំខ្លួនហើយទៅរៀនឲ្យទាន់ម៉ោងហ្នឹងគេហៅថាខុសហើយចេះដឹងកំហុសឃើញនៅកំហុសរបស់ខ្លួនហើយកែប្រែតែបើសិនជាយើងនៅតែយឺតអញ្ចឹងហើយអត់ព្រមដឹងកំហុសអត់ព្រមកែប្រែយឺតអញ្ចឹងរាល់តែថ្ងៃគឺអ្នកគ្រូវិន័យរាល់ថ្ងៃទៅរៀនអត់ទាន់គេរៀនអត់ចេះប្រឡងគឺធ្លាក់ហើយចាកាលណាប្រឡងធ្លាក់គឺជាមនុស្សដែលលែងមានតម្លៃនៅក្នុងសង្គមហើយបន្តមកទៀតចេះកែប្រែកំហុសសំដៅលើលះបង់ចោលឬឈប់ប្រព្រឹត្តអំពើខុសឆ្គងណាមួយដែលខ្លួនធ្លាប់បានធ្វើខុសកន្លងមកចាហ្នឹងគឺបានន័យថាខ្លួនឯងធ្លាប់បានធ្វើខុសហ្នឹងគឺលះបង់ចោលឲ្យអស់ហ្នឹងគេហៅថាចេះកែប្រែកំហុសចឹងយើងចូលដល់បញ្យលនៃប្រធានចាបញ្យលនៃប្រធានដោយអ្នកគ្រូនិយាយដដែលគឺយើងដកយកអាពាក្យដែលយើងបានយកទៅបញ្យលហ្នឹងយើងដកចេញហើយយើងដាក់បញ្ចូលនៅអត្ថន័យនៃពាក្យហ្នឹងយកមកបញ្ចូលនៅក្នុងប្រធានវិញចាអញ្ចឹងអ្នកដាក់ដូចនេះប្រធានខាងលើមានន័យថាដូចអ្នកគ្រូឆ្នាំនិយាយថាបើសិនជាអូនអត់ចង់ដាក់អញ្ចឹងទេយោងទៅតាមអត្ថន័យនៃពាក្យកន្លឹះខាងលើប្រធាននេះមានន័យថាអញ្ចឹងមកបុគ្គលដែលចេះដឹងស្គាល់ឬមើលឃើញរាល់អំពើណាមួយដែលខ្លួនធ្លាប់បានប្រព្រឹត្តកន្លងមកហើយចេះលះបង់ចោលឬឈប់ប្រព្រឹត្តអំពើខុសឆ្គងនោះបន្តទៀតនោះធ្វើឲ្យបុគ្គលនោះคล้ายជាមនុស្សដែលមនុស្សទូទៅនិងសង្គមឲ្យតម្លៃយ៉ាងវិសេសវិសាលចានេះគឺជាការពន្យល់នៃប្រធានអញ្ចឹងយើងចូលមកដល់ធាតុសំខាន់នៅក្នុងតួសេចក្តីនោះគឺបកស្រាយចាការបកស្រាយចាការបកស្រាយគឺត្រូវមានអំណាងឬក៏ឧទាហរណ៍បញ្ជាក់ចាអញ្ចឹងគឺអ្នកគ្រូថាបំណកស្រាយប្រធានចំនួនពាក្យដែលតែងតែប្រើគឺជាការពិតណាស់មនុស្សយើងម្នាក់ដែលរស់នៅក្នុងសង្គមយើងនេះត្រូវបានមនុស្សផងទាំងពួងទទួលស្គាល់និងឲ្យតម្លៃលុះត្រាតែបុគ្គលនោះប្រព្រឹត្តតែអំពើល្អអំពើជាកុសលចាអញ្ចឹងកាលណាមនុស្សដែលគេឲ្យតម្លៃគឺបានន័យថាគាត់
ប្រព្រឹត្តតែអំពើល្អគេមិនដែលឲ្យតម្លៃទៅលើអ្នកប្រព្រឹត្តអំពើអាក្រក់ទេអ្នកដែលលួចឆក់ប្លន់ឬក៏ធ្វើអីគិតតែគំនិតផ្ទាល់ខ្លួនទុតិធិនិយមគឺគេអត់ឲ្យតម្លៃទេគឺគេឲ្យតម្លៃលើអ្នកដែលប្រព្រឹត្តអំពើល្អគឺជាអំពើកុសលអញ្ចឹងយើងបន្តទៅទៀតចេះជួយសង្គមជាចេតនាឬអចេតនាបុគ្គលនោះបែរជាបានប្រព្រឹត្តនៅកំហុសឆ្គងណាមួយដែលសង្គមស្អប់ខ្ពើមហើយបានដឹងនិងចេះកែប្រែនៅកំហុសឆ្គងនោះដូចជាចាអញ្ចឹងគឺចេះជួយសង្គមប៉ុន្តែបើសិនជាដែលអចេតនាបុគ្គលនោះដែលបានប្រព្រឹត្តខុសហើយប្រព្រឹត្តខុសនៅទង្វើណាមួយដែលសង្គមស្អប់ខ្ពើមហើយចេះកែប្រែកំហុសរបស់ខ្លួនក៏គេផ្ដល់តម្លៃដែរចាដូចជាមានស្មារតីភ្ញាក់រលឹកចាឧទាហរណ៍ពូហំក្រោយពីបានប្រព្រឹត្តអំពើឧក្រិដ្ឋបានភ្ញាក់រលឹកដឹងខ្លួនកុំធ្វើថោករស់ដោយគេដាក់ទាននោះកុំព្រមទទួលបុណ្យពីមនុស្សបាបចាកន្លែងវគ្គកន្លែងនេះគឺមីងយ៉ានដែលជាប្រពន្ធពូហំនឹងឯងគាត់អត់ដឹងរឿងគាត់ចង់ទទួលយកលុយដែលថៅកែបានឲ្យណែយកទៅឲ្យយាយច័ន្ទ100មីកទូច100ទៅហើយនឹងតែយ៉ាងឯង100រៀលទៅអញ្ចឹងគាត់អត់ដឹងរឿងគាត់បំរុងនឹងយកលុយនោះត្រូវបានពូហំនឹងឯងគាត់ភ្ញាក់រលឹកគាត់លែងចង់បានលុយទៀតហើយគាត់ថាកុំធ្វើថោករស់ដោយការគេដាក់ទាននោះកុំព្រមទទួលបុណ្យពីមនុស្សបាបចាមនុស្សដែលអត់គោរពពាក្យសច្ចៈមនុស្សដែលមិនគោរពសម្ដីកុំទៅទទួលវាលុយប៉ុណ្ណឹងនោះគាត់អត់ចង់ឲ្យយកទេអញ្ចឹងគាត់លែងចង់បានលុយទៀតហើយគាត់ភ្ញាក់ខ្លួនហើយគឺចំណុចកន្លែងនេះតទៀតមីងយ៉ានគាត់ថាអើឪវាអើយខ្ញុំទើបដឹងរឿងថៅកែយើងចិត្តជាចោរចាអញ្ចឹងដល់ពេលតែមីងយ៉ានហ្នឹងគាត់បានស្ដាប់ពាក្យសម្ដីដែលពូហំនិងអានិតនិយាយគ្នាទៅគាត់ក៏បានដឹងរឿងគាត់ថាអើឪវាអើយខ្ញុំទើបដឹងរឿងថៅកែយើងចិត្តជាចោរអញ្ចឹងថៅកែចិត្តជាចោរសោះអញ្ចឹងតើបានជាឪវាឯងអត់ឲ្យខ្ញុំយកលុយអីចឹងទៅចាអញ្ចឹងយើងបន្តទៅទៀតការទទួលខុសត្រូវឧទាហរណ៍ពូហំអញមិនព្រមយកលុយទៀតទេអញសុខចិត្តឲ្យវងត្រកូលអញស្លាប់ចុះដើម្បីឲ្យសេចក្តីពិតផ្ទុះឡើងចាអញ្ចឹងកន្លែងនេះគឺជាកន្លែងដែលសុខមានគង្ទ្រីគាត់អត់ទទួលយកលុយពីការសោកប៉ាន់របស់ថៅកែទេថៅកែសោកឲ្យសុខមានគង្ទ្រីនឹងម្នាក់10000កុំឲ្យចោទគាត់ថាគាត់ជាអ្នកបញ្ជាពូហំប៉ុន្តែត្រូវសុខមានគង្ទ្រីនឹងបាននិយាយថាបើសិនជាឲ្យពួកគាត់ម្នាក់10000ដដែលបង្វែរលុយនឹងឲ្យទៅពូហំទៅប៉ុន្តែពូហំគាត់បែរជាលែងចង់បានលុយគាត់ថាអញមិនព្រមយកលុយនឹងទៀតទេអញសុខចិត្តឲ្យវងត្រកូលអញស្លាប់ចុះឲ្យតែសេចក្តីពិតផ្ទុះឡើងចាអញ្ចឹងគាត់លែងចង់បានលុយហើយគឺគាត់ចង់ឲ្យសេចក្តីពិតផ្ទុះឡើងថាគាត់ពិតជាបើកឡានបុកឡានរបស់ថៅកែអង្គប៉ាងហុងលីមែនប៉ុន្តែគឺគាត់មិនមែនបុកដោយចិត្តឯងទេគឺថៅកែរបស់គាត់គឺជាអ្នកបញ្ជាឲ្យបុកចាអញ្ចឹងបន្តទៅទៀតការគោរពច្បាប់ពូហំសុខចិត្តទទួលខុសត្រូវចំពោះមុខច្បាប់មិនទទួលលុយពីថៅកែលុយតែ500រៀលចាយតែមួយផ្លែតអស់ហើយចាអញ្ចឹងពូហំគាត់សុខចិត្តទទួលខុសត្រូវចំពោះមុខច្បាប់ដោយសារតែថៅកែមិនឲ្យលុយគាត់គ្រប់ចំនួនសន្យាថាឲ្យ10000រៀលដល់ពេលឲ្យតែ500រៀលអញ្ចឹងគាត់ថា500រៀលចាយតែផ្លែតអស់ហើយអញ្ចឹងគាត់សុខចិត្តទទួលខុសត្រូវចំពោះមុខច្បាប់គាត់សុខចិត្តជាប់គុកក៏បានដែរប៉ុន្តែមុននឹងគាត់សុខចិត្តគឺគាត់ក៏ត្រូវច្អល់ថាថៅកែជាអ្នកបញ្ជាគាត់ដែរអញ្ចឹងបន្តទៅទៀតយុត្តិធម៌ពូហំសេចក្តីយុត្តិធម៌បើយើងយកមកដាក់ក្នុងខ្លួនហើយមិនចេះសាបសូន្យទេមិត្តទាំង4ត្រូវពិចារណាឲ្យមែនតែនចាអញ្ចឹងកន្លែងហ្នឹងគឺគាត់ដែលពូហំគាត់បាននិយាយទៅមិត្តរបស់គាត់ដែលជាកម្មករដូចគ្នាមានសុខមានគង្ទ្រីថាកុំឲ្យយកលុយហ្នឹងហើយកុំឲ្យយកលុយពីថៅកែហើយចោតដែលកុំឲ្យយកលុយពីថៅកែពីព្រោះអីថៅកែហ្នឹងគឺអត់ស្មោះត្រង់ទេអត់ប្រកាន់សច្ចភាពទេអញ្ចឹងបើសិនជាយើងយកភាពយុត្តិធម៌មកដាក់នៅក្នុងខ្លួនវាមិនសាបសូន្យទេវានឹងមានតម្លៃរហូតអញ្ចឹងគាត់ឲ្យមិត្តគាត់ទាំង4ហ្នឹងពិចារណាទៅកុំឲ្យមានកំហុសដូចជាគាត់ចា
កិត្តិយសឧហមមីនេះគំនិតខ្ញុំគេក្រាស់ណាស់ជ្រៅណាស់ចាអញ្ចឹងគឺគាត់ថាពាក្យថាមីនេះនេះគឺគាត់ថាឲ្យប្រពន្ធរបស់គាត់គឺមីងយ៉ានដោយសារតែមីងយ៉ាននឹងឯងគាត់ឆ្ងល់ថាប្តីរបស់គាត់រាល់ដងធ្លាប់តែមានគំនិតឬក៏ស្រឡាញ់ថៅកែប៉ុន្តែលើកហ្នឹងអាម៉េចបានជាដែលបែរជាអត់ទទួលយកលុយពីថៅកែដូចនេះដល់ពេលអញ្ចឹងគាត់ឆ្ងល់គាត់ក៏អង្វរឲ្យយកលុយពីថៅកែទៅហៅរត់គេចខ្លួនទៅដើម្បីកុំឲ្យដែលមានឈ្មោះថាជាប់គុកគាត់ខ្មាស់គេប៉ុន្តែដោយសារតែមីងយ៉ាងហ្នឹងអត់ដឹងពីគំនិតអាក្រក់របស់ថៅកែអញ្ចឹងពូហំគាត់ខឹងប្រពន្ធរបស់គាត់ក៏រករឿងប្រពន្ធរបស់គាត់ថាមីនេះគំនិតខ្ញុំគេក្រាស់ណាស់ជ្រៅណាស់ចាបន្តមកទៀតយើងសរុបមតិអញ្ចឹងអ្វីដែលអ្នកគ្រូបាននិយាយប៉ុណ្្នឹងឯងតកតងទៅនឹងការចេះកែប្រែកំហុសអញ្ចឹងសរុបសេចក្តីមកឃើញថាការចេះស្គាល់និងកែប្រែកំហុសរបស់ខ្លួនពិតជាធ្វើឲ្យមនុស្សមានតម្លៃក្នុងសង្គមពិតមែនចាអញ្ចឹងនៅពេលដែលយើងចេះកែប្រែកំហុសទៅគឺធ្វើឲ្យយើងមានតម្លៃនៅក្នុងសង្គមដូចជានៅក្នុងរឿងតកែចិត្តចោលទោះបីជានៅក្នុងសាច់រឿងហ្នឹងគឺឃើញថាប៉ូលីសបានចាប់យកពូហំទៅមែនប៉ុន្តែគេអត់ទាន់បានបញ្ចប់ថាពូហំគឺត្រូវជាប់គុកប្រហែលឆ្នាំអីទេអញ្ចឹងនៅពេលដែលគេចាប់ទៅគេទៅសួរនាំហើយគេអាចស៊ើបទៅក៏គេអាចដឹងថារឿងទាំងអស់ហ្នឹងគឺកើតឡើងដោយសារថៅកែជាអ្នកបញ្ជាដែរអញ្ចឹងគឺប្រកាសជាមានការជំនុំជម្រះអីផ្សេងដែលគេអត់បានបង្ហាញឲ្យយើងបានដឹងទេចាអញ្ចឹងយើងបន្តមកទៀតយើងចូលមកដល់វគ្គចុងក្រោយគឺគេហៅថាសេចក្តីបញ្ចប់គឺមាន2ចំណុចគឺមានវាយតម្លៃប្រធាននិងមតិផ្ទាល់ខ្លួនចាអញ្ចឹងយើងវាយតម្លៃប្រធានតើប្រធាននឹងយ៉ាងម៉េចចាឆ្លងតាមការបកស្រាយដោយមានអំណាចច្បាស់លាស់យើងអាចវាយតម្លៃបានថាមតិខាងលើពិតជាមានអត្ថន័យល្អដែលជួយអប់រំដល់មនុស្សទូទៅឲ្យចេះត្រេះរិះពិចារណាមុននឹងប្រព្រឹត្តអំពើអ្វីមួយកុំឲ្យមានកំហុសឆ្គងតែបើជ្រុលជាមានកំហុសហើយត្រូវចេះកែប្រែខ្លួនឲ្យទាន់ពេលវេលាដើម្បីឲ្យយើងមានតម្លៃនៅក្នុងសង្គមចាអញ្ចឹងគឺនៅក្នុងប្រធាននេះគឺយើងវាយតម្លៃថាប្រធានហ្នឹងគឺពិតជាល្អដូចអ្នកគ្រូតែងនិយាយដដែលថាប្រធានបែបពន្យល់គឺត្រូវតែវាយតម្លៃថាប្រធាននឹងល្អអត់មានវាយតម្លៃថាប្រធាននឹងអត់ល្អឬក៏អត់ត្រូវអីគឺអត់ទេគឺវាយតម្លៃថាប្រធាននឹងល្អហើយប្រធាននឹងគឺអប់រំមនុស្សឲ្យចេះពិចារណាមុននឹងធ្វើអីមួយកុំឲ្យមានកំហុសឆ្គងតែបើសិនជាជ្រុលជាខុសហើយឲ្យចេះកែប្រែឲ្យទាន់ពេលវេលាទើបយើងមានតម្លៃនៅក្នុងសង្គមកាលណាយើងខុសហើយអត់ចេះកែប្រែយើងទៅចេះទៀតមានន័យថាគឺมันមានតម្លៃទេគឺគេអត់ឲ្យតម្លៃយើងបាត់បង់កិត្តិយសចាអញ្ចឹងយើងបន្តទៅទៀតគឺចំណុចចុងក្រោយគឺមតិផ្ទាល់ខ្លួនដូចនេះក្នុងនាមយើងជាមនុស្សដែលរស់នៅក្នុងសង្គមកាលណាប្រព្រឹត្តនៅកំហុសឆ្គងអ្វីមួយហើយត្រូវចេះភ្ញាក់រលឹកនិងកែប្រែឲ្យបានទាន់ពេលវេលានោះទើបធ្វើឲ្យយើងក្លាយជាបុគ្គលដែលគ្រួសារសង្គមទទួលស្គាល់លើកលែងនិងឲ្យតម្លៃហើយធ្វើឲ្យគ្រួសារសង្គមមានសេចក្តីសុខនិងមានការអភិវឌ្ឍចាអញ្ចឹងគឺបានន័យថាមនុស្សគ្រប់រូបនៅពេលដែលដឹងកំហុសត្រូវតែចេះកែប្រែនៅពេលដែលដឹងកំហុសចេះកែប្រែចេះលើកលែងចេះយោគយល់ចេះអធ្យាស្រ័យគ្នាធ្វើឲ្យគ្រួសារនិងសង្គមមានសេចក្តីសុខនិងមានការអភិវឌ្ឍឡើងចាអញ្ចឹងវិញ្ញាសាទី1នេះគឺត្រូវបានបញ្ចប់នៅពេលនេះសូមអរគុណសម្រាប់ការយកចិត្តទុកដាក់មើលវីដេអូហើយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាប្រកបដោយសេចក្តីសុខចម្រើននិងរៀនបានពូកែប្រឡងជាប់ទាំងអស់គ្នាចាអរគុណច្រើនជម្រាបលា